ិត្តភ័ក្ដិមានគូអស់ហើយចំណែកតារាស្រីថៃល្បីល្បីទាំង3ឌួងនេះបង្ហើបថាមិនទាន់រកម្ចាស់បេះដូងឃើញនៅឡើយទេប្រកាសជាគ្មាននរណាជឿឡើយប្រសិនបើប្រាប់ថាតារាសម្ដែងស្រីថៃល្បីល្បីទាំង3ឌួងនេះមិនទាន់មានសង្សារឬក៏មានមនុស្សក្នុងចិត្តក៏ព្រោះតែពួកគេសុទ្ធតែមានរូបសម្រស់ស្រស់ស្អាតមានទេពកោសល្យសម្ដែងថែមទាំងមានចំណេះដឹងទៀតតើតារាសម្ដែងស្រីថៃល្បីល្បីទាំង3រូបនោះមាននរណាខ្លះចាសសូមតាមដានជាមួយនឹងខ្ញុំដូចតទៅទី1កញ្ញាជី2កាលពីពេលថ្មីៗនេះតារាស្រីថៃជី2បានទៅចូលរួមក្នុងកម្មវិធីមួយដែលមានឈ្មោះថាទីថៃគ្រូរបស់ស្ថានីយ៍ទូរទស្សន៍មួយហើយបានបង្ហាញថាបច្ចុប្បន្ននេះនាងមិនទាន់មានអ្នកមើលថែបេះដូងនៅឡើយទេបន្ទាប់ពីនាងបានបែកគ្នាជាមួយសង្សារចាស់មកដែលទី2វិញគឺកញ្ញាបៃហ្វឿនភីមចាណុកសម្រាប់តារាសម្ដែងបៃហ្វឿនបានចូលរួមក្នុងកម្មវិធី The Driver កាលពីថ្ងៃទី6ខែសីហាឆ្នាំ2020កន្លងទៅហើយនៅក្នុងកម្មវិធីនោះផងដែរនាងបាននិយាយថាបច្ចុប្បន្ននេះគឺបេះដូងរបស់នាងនៅទំនេរស្អាតមិនទាន់កត់គូរឿងស្នេហានោះទេក៏ព្រោះតែរវល់ជាមួយការងារសិល្បៈច្រើនពេកចានឹងចុងក្រោយទី3គឺកញ្ញា Diana Filippo ដែលកញ្ញា Diana បានផ្ដល់បទសម្ភាសន៍នៅក្នុងកម្មវិធីសម្ពោធរឿងភាគកាលពីពេលថ្មីៗនេះផងដែរហើយនៅក្នុងកិច្ចសម្ភាសន៍នោះនាងបាននិយាយថាបច្ចុប្បន្ននេះគឺមិនទាន់រកឃើញមនុស្សច្បាស់លាស់នៅឡើយទេហើយនាងក៏បានបន្ថែមទៀតថាមិនមែនមានតែអ្នកសារព័ត៌មានទេដែលសួរនាងអំពីរឿងស្នេហាសូម្បីតែអ្នកម្ដាយនិងក្រុមគ្រួសាររបស់នាងក៏បានសួរនាំពីរឿងនេះដែរចាបងប្អូនបងប្អូនទាំងអស់គ្នាចានេះគឺជាព័ត៌មានខ្លីមួយដែលតាក់ទងទៅនឹងតារាសម្ដែងស្រីថៃល្បីៗចំនួន3ឌួងដែលមានដូចជាកញ្ញាជី2កញ្ញាបៃហ្វឿននិងកញ្ញាដៃណាហ្វ្លីបូចាឃើញថាពេលនេះបើទោះបីជាអ្នកទាំង3មានវ័យរៀងជ្រេបន្តិចក៏ពិតមែនក៏ប៉ុន្តែអ្នកទាំង3មិនទាន់រកឃើញម្ចាស់បេះដូងនៅឡើយទេចាចំណែកមិត្តភ័ក្ដិរួមអាជីពវិញគឺគេមានគូរៀងៗខ្លួនអស់ទៅហើយចានៅឡើយតែអ្នកទាំង3មិនទាន់រកឃើញម្ចាស់ចិត្តនៅឡើយចាហើយសម្រាប់ព័ត៌មាននេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមបង្វែររំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានស្ដាប់ក៏ដូចជាទេសនាព័ត៌មានទី2ជាបន្តទៀតចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចាសសម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងកញ្ញានីមនីនាតស្អាតប្លែកនិងស្រស់ស្រាយជាងមុនដោយសារមូលហេតុនេះបាទទូបីសារភាពថាមានគូស្នេហ៍ថ្មីថែមទាំងសរសើរពេញពេញមាត់ថាជាបុរសល្អដែលធ្វើឲ្យនាងអាចក្រោកឈររឹងមាំរហូតដល់សពថ្ងៃក្តីតែកញ្ញានីមនីនាតនៅតែមិនទាន់មានគម្រោងរៀបការនៅឡើយទេនៅក្នុងនោះនាងសុខចិត្តឲ្យប្អូនប្រុសរបស់ខ្លួនចូលរោងការមុនថែមទៀតផងចុងក្រោយនេះកញ្ញានីមនីនាតកាន់តែស្រស់ស្អាតនិងស្រស់ស្រាយប្លែកច្រើនជាងមុនជារឿយៗនាងតែងតែបង្ហាញភាពស្និទ្ធស្នាលជាមួយអ្នកគាំទ្រតាមរយៈការ live video ចែករំលែកពីការថែរក្សាសម្រស់នានាតាមបែបធម្មជាតិទៀតផងសូម្បីតែនៅក្នុងកម្មវិធីនានារបស់មិត្តភ័ក្ដិក៏នាងតែងតែនិយាយពាក្យកំប្លែងលេងសើចខុសពីមុនរហូតអ្នកសិល្បៈខ្លះធ្លោយមាត់ថានីមនីនាតប្រែប្លែកជាងមុនការប្រែប្រួលរបស់កញ្ញានីមនីនាតបែបនេះត្រូវបានគេដឹងថាកើតឡើងបន្ទាប់ពីនាងបានជួបអ្នកស្អំបេះដូងថ្មីហើយបុរសម្នាក់នោះតែងតែលើកទឹកចិត្តនាងឲ្យរឹងមាំនិងមានកម្លាំងចិត្តរហូតដល់ពេលនេះបើតាមប្រភពអ្នកនៅក្នុងសិល្បៈដែលប្រឡូយថាបុរសដែលជាគូស្នេហ៍ថ្មីរបស់តារាសម្ដែងស្រីរូបនេះគឺជាអ្នកជំនួញរស់នៅប្រទេសអូស្ត្រាលីបើទោះបីជាធ្លាប់មានស្នេហាមិនសមប្រកបជាមួយបុរសនៅក្រៅប្រទេសក៏ពិតមែនតែកញ្ញានីមនីនាតហាក់មិនរៀងចាលនោះទេដោយនាងបានជ្រើសយកអ្នករស់នៅក្រៅប្រទេសដដែលគ្រាន់តែលើកនេះនាងមានការជឿជាក់ចំពោះចំណងស្នេហ៍ជាមួយបុរសអូស្ត្រាលីនេះជាខ្លាំងមកទល់នឹងពេលនេះនាងហាក់មិនទាន់មានបំណងបង្ហាញមុខមាត់គូស្នេហ៍ថ្មីឡើយក្រៅពីនេះនាងក៏មិនទាន់មានបំណងបញ្ចប់ភាពនៅលីវដែរនៅក្នុងនោះក៏មានការបង្ហើបថាមិនយូរទេកញ្ញានីមនីនាតនឹងបង្ហាញមុខគូស្នេហ៍ថ្មីជាសាធារណៈហើយក៏ព្រោះតែពេលនេះពួកគេយល់ចិត្តគ្នាច្បាស់លាស់
ហើយបរោះម្នាក់នោះក៏ជាម្ចាស់បន្តោងខ្សែករូបបេះដូងដែលនាងពាក់ជាប្រចាំផងដែរចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2ដែលតកតងទៅនឹងកញ្ញានីមីនីនីចានៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមបង្ហាញរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់ក៏ដូចជាទស្សនាព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី3ដែលជាព័ត៌មានចុងក្រោយចាសសម្រាប់ព័ត៌មានទី3នេះគឺតកតងទៅនឹងតារាតូចច្រឡឹងកញ្ញាលីនសោម៉ាសំឡេងពីរោះរណ្ដំចេះទាំងបាត់ពីដើមនិងបាត់សម័យមានទឹកដមសំឡេងពីរោះគ្រលួចនិងចេះទាំងបាត់ពីដើមនិងសម័យប្រិមិត្តជាច្រើនដែលធ្លាប់បានស្ដាប់បទចម្រៀងរបស់តារារៀងតូចច្រឡឹងរូបនេះធ្វើឲ្យម្នាក់ៗបានលើកឡើងថាគួរតែមានការជួយជ្រោមជ្រែងនាងឲ្យល្អព្រោះជាទំពាំងស្នងមួយនៅលើពិភពសិល្បៈបែបនេះហើយទើបគេភ័យខ្លាចទុកនាងចោលមកខាងមិនដឹងថាវាសនាបែបណាបើតារាចម្រៀងជាច្រើនសុទ្ធតែខ្លាំងមិនអន់ជាងគ្នានោះទេកញ្ញាលីនសោម៉ាគឺជាតារាចម្រៀងតូចច្រឡឹងសំឡេងល្អហើយឆ្លងកាត់ការប្រឡងមួយចំនួននាងហាក់មិនទាន់វាយឲ្យកងរំពងលេចធ្លោខ្លាំងដូចបណ្ដាតារាផ្សេងៗបើទោះបីជានាងមានឱកាសអាចធ្វើឲ្យគេបានស្គាល់ហើយឆក់បានស្ថាប័នធំធំសម្រាប់រួមដៃគូការងារក្រោយប្រឡងកម្មវិធីល្អល្អខាងស្ថានីយ៍ទូរទស្សន៍ដែលមានការពេញនិយមជាងគេក៏ខំខ្នះខ្នែងឲ្យនាងបានឡើងឆាកសម្ដែងក៏ដូចជាច្រៀងជាបន្តបន្ទាប់ដោយរំពឹងថាអាចសាងប្រជាប្រិយភាពបានដោយអ្នកមុនអ្នកមុនដែរលីនសោម៉ាបានចំណែកឧបសគ្គជាច្រើនលើវិថីចម្រៀងបើរំលឹកពីអតីតកាលជាម្ចាស់ពានកែរះក្នុងសួនរដូវកាលទី2និងពេញវ័យបានចូលប្រឡងកម្មវិធីចម្រៀងដ៏ធំរបស់ស្ថានីយ៍ទូរទស្សន៍ហង្សមាសគឺកម្មវិធី Cambodian Idol នាងបានប៉ែងជើងគេឲ្យចុះចាញ់ឆ្លងចូលវគ្គ1ទៅវគ្គ1យ៉ាងត្រដែតបើទោះបីជាមិនបានកាន់ពានតែធ្វើឲ្យនាងហាក់មានការចាប់អារម្មណ៍បន្តិចឡើងវិញព្រោះមានគេស្គាល់ច្រើនយ៉ាងណាមិញแฟนๆរបស់សោម៉ារំពឹងថានាងនឹងសម្រេចបំណងសាងឈ្មោះឲ្យល្បីល្បាញជាងនេះហើយខាងផលិតកម្មនឹងបន្តចែងបទចម្រៀងល្អៗដល់នាងដើម្បីតបការគាំទ្រលើពីនេះលីនសោម៉ាមិនសង្ឃឹមឡើយនៅពេលដែលភាគរយនៃការល្បីឈ្មោះមិនទាន់ដល់គោដៅអ្វីដែលសំខាន់ខំបន្តយកយុទ្ធសាស្ត្រធ្វើយ៉ាងណាឲ្យកាន់តែលេចធ្លោជាមួយនឹងនិស្ស័យដែលស្រឡាញ់ដោយចិត្តពុះពារគេរំពឹងថាផលិតកម្មមិនទុកនាងចោលកាន់តែមើលឃើញទេពកោសល្យនាងដដែលអ្វីដែលនាងប្រឹងបន្តទៀតគេឃើញនាងខំចេញបទចម្រៀងសម័យដើមយកមក cover ឡើងវិញនៅលើបណ្ដាញសង្គម YouTube ដើម្បីទាញស្រូបយកភាពតាក់ទាញគ្មានអ្វីដែលរំពឹងក្រៅពីខាងអ្នកដឹកនាំកម្មវិធីសិល្បៈកំសាន្តនោះទេនៅតាមទ្រូទស្សន៍ដែលវែកឲ្យនាងដើរបានបើសិនជាមិនសូវផ្ដល់ឱកាសនោះពិបាកក្នុងការសាងបានភាពលេចធ្លោណាស់ចំពោះសង្គមសិល្បៈពោពេញទៅដោយភាពប្រកួតប្រជែងនោះចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3នេះដែលតកតងទៅនឹងអតីតបេក្ខនារីនៅក្នុងកម្មវិធីប្រឡងចម្រៀងលំដាប់ថ្នាក់ពិភពលោក Cambodian Idol កញ្ញាលីនសោម៉ានៅពេលនេះដែរគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយនាងខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានសន្តាប់ក៏ដូចជាទស្សនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំចា៎ហើយនាងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនាងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក់សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនាងខ្ញុំផងចាក់ខណៈពេលនេះដែរនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា